មុននឹងចាប់ផ្ដើមធ្វើអ្វីត្រូវស្ទាបស្ទង់មើលប្រតិកម្មរបស់មនុស្សជុំវិញខ្លួនជាមុនសិនថាតើអាចធ្វើបានឬមិនបានអ្វីទាំងនេះគឺដើម្បីការពារកុំឲ្យមានគ្រោះថ្នាក់កើតឡើងជាយថាហេតុដោយសារតែការប្រញាប់ប្រញាល់ធ្វើនៅទង្វើដែលបន្តីបន្តបោះថ្មស្ទោះផ្លូវល្បិចកំចាត់គូបដិបក្ខរបស់ចៅកើត ចាប់តាំងពីចៅកៅក្លែងធ្វើជាការលើកដំកើងឲ្យហ៊ូហៃឡើងធ្វើជាស្ដេចក្រុងរាជលឺនគរឈិនដោយតាំងព្រះនាមថាឈិនអឺស៊ឺម៉ៅគេក៏កាន់តែមានឥទ្ធិពលខ្លាំងឡើងជាលំដាប់ថ្ងៃមួយចៅកៅបានប្រឌិតរឿងមូលបង្កាច់ដល់លីស៊ឺនិងទូលញុះញង់ស្ដេចឈិនអឺស៊ឺឲ្យចេញរៀបបញ្ជាប្រហារជីវិតលីស៊ឺអស់ទាំងគ្រួសារបន្ទាប់មក គេក៏បានឡើងតំណែងជាអគ្គសេនាបតីសំតាមបំណងដែលខ្លួនពងទុកមកជាយូរហើយចាប់តាំងពីបានឡើងជាអគ្គសេនាបតីរួចមកចៅកាលបានចាប់ផ្ដើមក្តាប់ក្តាប់អំណាចក្នុងរាជដំណាក់បន្តិចម្ដងបន្តិចម្ដងគេកំចាត់ពួកនាមឺនស្មោះត្រង់ហើយបញ្ចុះបញ្ចូលឲ្យឈិនអឺស៊ឺគៀបសង្កត់ប្រជារាស្ត្រដោយប្រមូលពន្ធយ៉ាងធ្ងន់ធ្ងរដើម្បីយកមកជួសជុលកែលម្អព្រះរាជវាំង ប្រជារាស្ត្រក្រីក្រត្រូវរងទុកលំបាករហូតទ្រាំលែងបានពួកគេក៏នាំគ្នាបះបោប្រឆាំងតបមកវិញឈិនសិនបានប្រកាសតាំងខ្លួនជាស្ដេចនគរឈូមិនព្រមចំណោះឲ្យឈិនអឺស៊ឺហើយមានអ្នកគ្រប់គ្រងយ៉ាងកក្រឹកកក្រែងស្ថិតនៅក្នុងស្ថានភាពនេះឈិនអឺស៊ឺមានក្តីកង្វល់ជាខ្លាំងមិនដឹងថាតើនឹងត្រូវគិតធ្វើយ៉ាងដូចម្តេចចៅកៅ ពេលឃើញសភាពការដូច្នេះគេក៏ឆ្លៀតឱកាសរិះរោមមតិបាយធ្វើឃាតព្រះអង្គម្ចាស់ឈិនអឺស៊ឺដើម្បីឡើងក្រុងរាជខ្លួនឯងប៉ុន្តែគេនៅមិនទាន់ប្រកាសក្នុងចិត្តទេថាតើពួកនាមឿនទាំងឡាយសុខចិត្តទទួលស្គាល់នឹងគ្រប់គ្រងដល់ខ្លួនដែរឬទេនោះឡើយហេតុនេះគេក៏រំលឹកវិធីមួយគឺវិធីបោះថ្មស្ទោះផ្លូវ ដើម្បីស្ទាបស្ទង់មើលប្រតិកម្មរបស់ពួកនាមឿនមន្ត្រីទាំងនោះថាតើពួកគេនឹងមានអរិយាប័ត្រឆ្លើយតបមកវិញយ៉ាងដូចម្តេចខ្លះចៅកៅបានឲ្យមនុស្សនាំក្តាន់មួយក្បាលចូលមកកាន់រោងជំនុំគេចង់អល់ទៅក្តាន់នោះហើយក្រាបទូលទៅព្រះរាជាថាក្រាបទូលព្រះអង្គថ្មីថ្មីនេះទូបង្គំបានទទួលសេះដ៏ល្អពិសេសមួយក្បាល ទើបសម្រេចចិត្តនាំយកមកថ្វាយព្រះអង្គក្រាបទូលឈិនអឺស៊ឺទូលទៅឃើញអ្វីដែលចៅកៅបង្ហាញគឺវាគ្រាន់តែជាសត្វក្តាន់មួយក្បាលតែប៉ុណ្ណោះតែបែរជាប្រាប់ថាជាសេះទៅវិញព្រះអង្គទ្រង់សម្រួលប្រតិកអាកអាយហើយមានបន្ទូលថាលោកអគ្គសេនាបតីពូកែលេងសត្វណាស់ចេះយកក្តាន់មកលេងសើចថាជាសេះបែបដូចស្រួលតែម្ដង ព្រះអង្គគិតស្មានមិនដល់ទេថាចៅកៅបែរជាទូលតបដោយសម្ដីបែបមឹងម៉ាត់ទៅវិញព្រះករណាថ្លៃវិសេសនេះគឺពិតជាសេះមេតណាព្រះអង្គបើមិនជឿទេសូមព្រះអង្គសាកត្រាសួរពួកនាមឿនទាំងអស់នេះលោមើលថាតើសត្វនេះវាជាសេះឬក៏ជាក្តាន់សម្ដីនេះធ្វើឲ្យឈិនអឺស៊ឺងឿងឆ្ងល់ជាខ្លាំងទ្រង់មានតម្រិះក្នុងប្រតិថា ថ្ងៃនេះលោកអគ្គសេនាបតីប្រហែលលេបថ្នាំអ្វីខុសទេដឹងឬមកពីយើងផនច្រឡំដោយខ្លួនឯងឬយ៉ាងណាទើបព្រះអង្គមានរិទ្ធបញ្ជាឲ្យពួកនាមឿនមន្ត្រីជួយពិនិត្យមើលថាតើវាជាសេះឬក៏ជាក្តាន់ឲ្យពិតប្រាកដពីដំបូងពួកនាមឿនក៏មិនយល់ដែរថាហេតុអ្វីបានជាចៅកៅបានជាថាក្តាន់ជាសេះអញ្ចឹងប៉ុន្តែមិនយូរប៉ុន្មានអ្នកដែលឆ្លាត គេក៏មើលធ្លុះអំពីការគិតដែលថាចៅកៅពិតជាមានចេតនាអាក្រក់បង្អ្វីមួយមិនខានបណ្ដាពួកនាមឿនមន្ត្រីដែលចាំតែអោបអោបនឹងចៅកៅក៏ស្រាប់តែគេនាំគ្នាឆ្លើយតម្រូវចិត្តចៅកៅដែលមិនខ្វល់ថាជារឿងពិតឬរឿងមិនពិតអ្វីឡើយលោកអគ្គសេនាបតីនិយាយត្រូវហើយនេះគឺជាសេះដ៏ល្អវិសេសមិនងាយនឹងរកបានទេក្រាបទូល ឯបណ្ដាមានមើលដៅជ្រិញមិនសូវពេញចិត្តនឹងទង្វើរបស់ចៅកៅគេបានឆ្លើយតបទៅការពិត
ដោយប្រឆាំងនឹងចៅកៅទៅវិញថាព្រះអង្គត្រាស់មិនខុសទេការពិតសិននេះគឺជាក្តាន់ចំទួតែម្ដងមិនមែនជាសេះល្អអ្វីទេក្រាបទូលចំណែកឯនាមមួយចំនួនទៀតសុខចិត្តនៅស្ងៀមមិនសម្ដែងការយល់ឃើញអ្វីទាំងអស់រឿងនេះគេក៏ទុកឲ្យនៅជាទំនោះអញ្ចឹងទៅប៉ុន្តែចៅកៅគេបានសម្រេចគោលដៅបំណងរបស់ខ្លួនព្រោះរឿងនេះធ្វើឲ្យគាត់ស្ទុះដឹងអំពីប្រតិកម្មដែលនាមឺនមានមកលើខ្លួននិងមកលើស្ដេចឈិនអឺស៊ឺដូចម្ដេចខ្លះមិនយូរប៉ុន្មានចៅកៅបានរកល្បិចកលកំចាត់នាមឺនដែលសម្ដែងអរិយាបានប្រឆាំងនឹងខ្លួនម្ដងម្នាក់ម្ដងម្នាក់ស្ទើរតែអស់គ្មានសោះគិតដូច្នេះពួកនាមឺនដល់តែផ្សេងទៀតលែងមានរណាហ៊ានហើមាត់មួយឹកហើយកាន់តែខ្លាចគាត់ខ្លាំងឡើងខ្លាំងឡើងចៅកៅកាន់តែបានចិត្តបន្តិចម្ដងបន្តិចម្ដងធ្វើអ្វីអ្វីគ្រប់យ៉ាងតាមតែអំពើចិត្តរបស់ខ្លួនពេលកងទ័ពរបស់លីវប៉ាក់ដែលកាន់តែរឹងមាំជារៀងរាល់ថ្ងៃបានវាលុកចូលមកក្រុងសានយ៉ាងចៅកៅគិតឆ្លៀតឱកាសនេះដើម្បីធ្វើគុតឈិនអឺស៊ឺនិងប្រកាសតែងតាំងខ្លួនឯងធ្វើជាអ្នកធំវិញម្ដងគេបានបញ្ជាយានលឹកជាកូនប្រសារនិងចៅឈិនជាប្អូនប្រុសរបស់ខ្លួនឲ្យនាំទីហានទៅបង្ខំឈិនអឺស៊ឺឲ្យធ្វើអត្តឃាតតែម្ដងទៅចាប់តាំងពីពេលនោះមកចៅកៅបានតែងតាំងជឺអ៊ីងជាព្រះនន្តាមានន័យថាចៅរបស់ឈិនអឺស៊ឺឲ្យឡើងគ្រងរាជ្យជាស្ដេចនគរចិនមកវិញជឺអ៊ីងយល់ខ្លួនអំពីផែនការដ៏អាក្រក់របស់ចៅកៅទៅពិភាក្សាជាមួយព្រះរាជបុត្រទាំងពីររបស់ខ្លួនរៀបចំផែនការសម្រាប់ចៅកៅវិញចៅជឺអ៊ីងសោយរាជ្យបានតែ46ថ្ងៃលីវប៉ាបាននាំទ័ពវាលុកចូលក្រុងសានយ៉ាងហើយជឺអ៊ីងក៏បានព្រមចុះចាញ់ប៉ុន្តែក្រោយមកព្រះអង្គត្រូវសៀងវីធ្វើគុតទៅរាជវង្សឈិនក៏បានត្រូវរលំរលាយចាប់តាំងពីពេលនោះមកបាក់ម៉ងទួផ្លូវមានប្រភពពីពួកចៅអំបុកចៅអំបែងពេលដែលលួចក្លោះរបងចូលផ្ទះនោះណាម្នាក់គេក៏សាកបាក់ម៉ងមួយដុំចូលទៅជាមុនសិនហើយស្ដាប់មើលថាតើមានសកម្មភាពមនុស្សឬមានសម្លេងឆ្កែព្រុសតបមកវិញដែរឬទេបន្ទាប់ពីស្ទង់ដឹងថាសភាពការមានអំណាចផលឬក៏អត់ទើបគេសម្រេចចិត្តថាតើគួរចាប់ផ្ដើមដំណើរការបន្តឬដកថយឬមួយត្រូវចាត់ការដូចម្តេចទៀតពេលក្រោយមករឿងនេះត្រូវបានគេយកមកធ្វើជាឧបាយកលមួយប្រភេទពោលគឺមុននឹងចាប់ផ្ដើមធ្វើអ្វីមួយគេគួរសាកល្បងស្ទង់មើលពីប្រតិកម្មបន្តិចបន្តួចជាមុនសិនថាតើអាចដំណើរការបានឬមិនបានអ្វីទាំងនេះគឺដើម្បីបញ្ជាក់នៅកំហុសធំធំដែលនឹងអាចកើតឡើងដែលធ្វើឲ្យខ្លះខ្លួនប្រសិនបើគេប្រញាប់ធ្វើអ្វីអ្វីដោយតក់ក្រហល់ឧបាយកលនេះប្រើបានទាំងចេតនាល្អនិងចេតនាមិនល្អប្រើបានទាំងរឿងតូចនិងរឿងធំចាប់ពីរឿងលួចមន់លួចទាឬរហូតដល់រឿងប្រទេសជាតិក៏បានដែរបោះថ្មស្ទួតផ្លូវរបស់ចៅកៅបានបង្ហាញឲ្យឃើញពីល្បិចកលយ៉ាងច្បាស់ក្រឡែតដូចនៅកណ្ដាលថ្ងៃចេះគឺជាការនិយាយភូតផោស្រស់ស្រស់នៅលើកោដែលសុំបីតែក្តាន់ក៏គេហ៊ានថាជាសេះកើតដែរចៅកៅបានបោះថ្មមួយដុំត្រូវចំគោលដៅទាំងស្រុងធ្វើឲ្យឈិនអឺស៊ឺវង្វេងវង្វាន់អស់ទាំងនាមឺនទាំងស៊ីវិលនិងកងទ័ពនៅក្នុងរោងជំនុំគ្មានអ្នកណាហើបមាត់រួចអ្នកណាគិតតន់ក៏តន់អ្នកណាគិតមិនតន់ក៏ត្រូវខ្ញែងដោយសារល្បិចរបស់ចៅកៅអញ្ចឹងទៅអ្នកដែលចេះបោះថ្មគេអាចស្ទាបស្ទុកដឹងអំពីពោះវាមនុស្សម្នាក់ម្នាក់ចៅកៅបានប្រើល្បិចនេះនៅក្នុងផ្លូវខូចសូម្បីតែអ្នកមានប្រាជ្ញាដូចជាលីស៊ឺក៏នៅតែចាញ់ល្បិចរបស់ចៅកៅដែរអ្វីគួរជៀសវាងគឺមិនប្រើល្បិចបំផ្លាញអ្នកដទៃដោយក្តីលោភលន់ដោយចៅកៅអ្វីដែលគួរអនុវត្តបោះថ្មស្ទុះផ្លូវអាចប្រើក្នុងផ្លូវល្អបានយ៉ាងច្រើនបានដឹងជាមុនថាគេប្រើវិធីនេះយើងឆាប់រកវិធីទប់ទល់សិក្សាឲ្យដឹងពីចិត្តអ្នកដទៃដើម្បីរកវិធីសម្របសម្រួលឲ្យត្រូវរើគ្នាគួរសែកគប់ឬមិនគួរសាកល្បងចោះទុនតិចជាមុនមុននឹងចាប់ផ្ដើមរកស៊ីធំបើទៅរួចក៏បន្តសន្សំសន្សំទៅទៀតតែបើទៅមិនរួចគួរចាប់ផ្ដើមរកយុទ្ធសាស្ត្រថ្មី